សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយចាប់ផ្សឹកបៃធ្លីអតីតសង្ឃោសុខុនជាពុទ្ធបរិស័ទរាជធានីភ្នំពេញសង្ឃោសុខុនប្រចាំអធិការវត្តច្បារអំពើត្រូវបានគណៈសង្ឃចាប់ផ្សឹកទាំងយប់នៅក្នុងវត្តបទុមមតីចំពោះព្រះភ័ក្ត្រសម្ដេចសង្ឃនាយកនុនង៉ែននិងមន្ត្រីថ្នាក់ដឹកនាំសង្ឃជាច្រើនទៀតនៅយប់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2019នេះសង្ឃោសុខុនត្រូវបានមន្ត្រីសង្ឃជាន់ខ្ពស់និងមន្ត្រីមកពីក្រសួងធម្មការនិងសាសនានាំព្រះកាយចេញពីវត្តច្បារអំពើមកកាន់វត្តបទុមបតីដើម្បីធ្វើពិធីផ្សឹកតែម្ដងដោយសារព្រះសង្ឃមួយអង្គនេះប្រព្រឹត្តកំហុសមិនចេះឈប់សមាជិកបានឲ្យដឹងថានៅប្រលប់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2019បន្ទាប់ពីបៃធ្លេសំឡេងជ័យពុទ្ធបរិស័ទសង្ឃោសុខុនប្រចៅអធិការវត្តច្បារអំពើត្រូវបាននាំទៅវត្តបទុមបតីហើយយោងតាមបណ្ដាញទំនាក់ទំនងសង្គម Facebook នៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2019បានទម្លាយសំឡេងព្រះសង្ឃោសុខុនជ័យបរិសម្ណៈដោយប្រើសម្ដីអសរោះប្រមាថអាមឹងយ៉ាងក្រោតក្រៀតខណៈដែលបរិសនោះបានទេទូរស័ព្ទហើយសួរករណីថាតើព្រះដេចគុណបាត់ខ្លួនពីវត្តច្បារអំពើទៅណាកាលពីយប់ថ្ងៃទី12ខែកុម្ភៈស្រាប់តែព្រះសង្ឃោសុខុនជ័យយ៉ាងក្រោតក្រៀនអ្នកទេទូរស័ព្ទនោះបានថតសម្លេងសង្ឃោសុខុនហើយធ្វើជាវីដេអូបង្ហោះតាម Facebook គួរបញ្ជាក់ផងដែរថានៅដើមខែកុម្ភៈនេះសង្ឃោសុខុនបានសរសេរតាម Facebook នៅនយោបាយបំបីបំបាក់ដោយបានលើកសរសើរសម្ដេចក្រឡាហោមសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាថាជាផ្កាយសំណាងនិងមានគុណបំណាច់ដ៏អស្ចារ្យនៅក្នុងគណៈបកប្រជាជនកម្ពុជាក៏ដូចជានៅក្នុងរាជរដ្ឋាភិបាលប្រទេសជាតិនិងសង្គមជាតិកម្ពុជាសារនយោបាយរបស់ប្រដេជគុណហោសុខុនដូច្នេះនាំឲ្យសម្ដេចក្រឡាហោមសុខេងបញ្ចេញប្រតិកម្មបំភ្លឺដោយមិនទទួលយកការសរសើរក្នុងបំណងបំបីបំបាក់គណៈបកប្រជាជនកម្ពុជានោះឡើយចានៅពេលនេះប្រដេជគុណហោសុខុនដែលជាប្រចាំអធិការវត្តច្បារអំពើត្រូវបានចាប់ផ្សឹកហើយដោយសារតែបានបែកធ្លាយនៅវីដេអូមួយនៅក្នុងបណ្ដាញសង្គមទំនាក់ទំនង Facebook ដែលប្រដេជគុណបានជេរបុរសម្នាក់ដោយប្រើសម្ដីអសរោះប្រមាថជេរយ៉ាងក្រោតក្រៀតខណៈពេលដែលបុរសនោះបានសួរករណីថាតើប្រដេជគុណបាត់ខ្លួនទៅណាពីវត្តច្បារអំពើស្រាប់តែប្រដេជគុណហោសុខុនជេរយ៉ាងក្រោតក្រៀតតែម្ដងហើយអ្នកដែលទេទូរស័ព្ទនោះក៏បានថតសម្លេងព្រះសង្ឃហោសុខុនធ្វើជាវីដេអូបង្ហោះតាម Facebook នឹងមានករណីជាច្រើនទៀតដែលព្រះអង្គមួយអង្គនេះប្រព្រឹត្តកំហុសមិនចេះចំចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា